ស្វាគមន៍អ្នកនិយមគ្រប់ក្រុមគ្រប់បកទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកានវីដេអូសម្រាយរឿងបលាំងត្រាអធិរាជភាគទី83ដែលជាភាគបន្តរបស់យើងដែលចាប់ផ្ដើមឡើងដោយហៃឈិនបានរីកាប្រាប់ទៅកាន់មជ្ឈមសម្ព័ន្ធប្រតិជាហាននិងប្រតិជាយ៉ាងដឹងនៅព័ត៌មានតកតងជាមួយនឹងជីឡៃខសឺហើយក៏ភ្ញាក់ផ្អើលមែនទែនឥឡូវថែមទាំងជ្រើសរើសនៅបុត្រានៃពន្លឺរបស់ពួកយើងឡងហៃឈិនធ្វើជាអ្នកបន្តវេនរបស់គេទៀតផងប្រតិជាហានក៏បានសួរថាលោកមជ្ឈមយ៉ាងមើលទៅមុខលោកដូចជាបារម្ភខ្លាំងណាស់ព្រមទាំងរំលឹកថាតែគេគឺជាបិសាចមិនអាចនៅជាមួយនឹងហៃឈិនបានមែនទេប្រតិជាយ៉ាងបានកវីក្បាលព្រមទាំងប្រាប់ថាគាត់ក៏បានឆែកមើលនៅបាត់ភ្លេងអ៊ីធានលដែលហៃឈិនបានរំលឹកវាគឺគ្មានចំហាយបិសាចនៅខាងក្នុងនោះទេលើពីនេះទៅទៀតវាគឺមានតែចំហាយពណ៌សដ៏បរិសុទ្ធហើយគឺស្ទើរតែគ្មានដែនកំណត់តែតាមសមត្ថភាពរបស់គាត់ក៏មិនអាចដឹងច្បាស់នោះដែរវាគឺពិតជាអាចកំបាំងចឹងហើយក៏មានតែឡងហៃឈិននោះទេដែលគេអាចស្វែងរកនៅអាចកំបាំងនោះដោយខ្លួនឯងហៃឈិនបានធ្វើការគោរពព្រមទាំងប្រាប់ថាគាត់មិនភ្លេចថាគាត់គឺជាអ្នកណានោះទេហើយបើសិនជាមានធម៌ពលអ្វីអាចប៉ះពាល់ទៅដល់មនុស្សលោកគាត់ក៏នឹងកាត់ផ្តាច់វាភ្លាមប្រតិជាយ៉ាងបានសរសើរថាល្អខ្លាំងណាស់ក៏ប៉ុន្តែការពិតនៅក្នុងអតីតវាគឺពិតជាពិបាកនឹងបកស្រាយហើយគាត់ក៏ជាជាទៅលើចិត្តរបស់ហៃឈិនប្រតិជាហានក៏បានប្រាប់ហៃឈិនថាលើកលែងតែអ្នកចិត្តស្និទ្ធបំផុតបើមិនចឹងនោះទេហាមបង្ហាប់នៅរឿងនេះឲ្យទៅកាន់អ្នកផ្សេងដែរមានអ្វីខុសប្រក្រតីគឺត្រូវតែរាយការណ៍ប្រាប់គាត់បន្ទាន់ហៃឈិនរបស់យើងក៏បានទទួលបញ្ជារួចហើយក៏បានរាយការណ៍នៅព័ត៌មានមួយទៀតក៏ទទួលបានដែលតាក់ទងជាមួយនឹងក្រុមបិសាចចង់វាយលោកនៅបន្ទាយសិនណានដើម្បីទៅឋានសួគ៌សមាសម័យហៃឈិនក៏បានសួរហើយថាតាមពិតទៅវាគឺជាអ្វីទៅហើយថាហេតុអ្វីបានជាបិសាចចង់បានវាម្លេះប្រតិជាយ៉ាងក៏បានប្រាប់ថាវាគឺជាលំហវេទមន្តដែលមាននៅវត្ថុទៅពីបុរាណជាច្រើនហើយ100ឆ្នាំបាក់តែម្ដងប៉ុណ្ណោះពេលវេលាមកដល់មនុស្សក៏នឹងបញ្ជូននៅជើងខ្លាំងឲ្យទៅរុករកហើយវត្ថុទៅដែលទទួលបានកាលពីមុនភាគច្រើនគឺជាចង្គៀងវិញ្ញាណដែលគ្មានតម្លៃអ្វីសម្រាប់ពួកបិសាចនោះទេឃើញពួកគេចង់បានដូច្នេះក៏មិនយល់ថាហេតុអ្វីដែរប្រតិជាហានក៏សួរថាពួកគេចង់លួចនៅប្រភពព្រមទាំងធ្វើឲ្យពួកយើងទន់ខ្សោយមែនទេហើយឈិនក៏ភ្ញាក់ផ្អើលប្រតិជាក៏បានកើតទៀតថាបើសិនជាគាត់បានស្មានមិនខុសនោះទេវាមិនមែនជារឿងតូចតាចនោះឡើយគាត់គឺត្រូវប្រញាប់ទៅកាន់មន្ទីរសិនណានដើម្បីរៀបចំនៅដែនការពារក្លែកមកកាន់ហៅឈិនដែរចាញ់មកវិញក៏នៅតែគិតអញ្ចឹងថាតើស្ដេចបិសាចចង់បានអ្វីពីក្នុងនោះទៅតែមិនថាយ៉ាងណាពួកយើងគឺមិនអាចឲ្យធ្លាក់ចូលក្នុងកណ្ដាប់ដៃរបស់គេនោះទេបន្តមកទៀតហៅឈិនក៏បានទៅជួបជាមួយនឹងមិត្តរួមក្រុមយីងអើក៏បានសួរហើយថាថ្នាក់ដឹកនាំពិតអត់ថាសម្ពន្ធឲ្យពួកយើង40ម៉ឺនពិន្ទុដើម្បីជាការប៉ះពើនោះហៅឈិនប្រាប់ថាត្រឹមត្រូវហើយគាត់ក៏បានបែងចែករួចរាល់ហើយក្រុមទាំងពីរពិនិត្យរួចគឺពិតជាសบายចិត្តជាខ្លាំងថ្នាក់ដឹកនាំសួរក៏បានប្រាប់ថាដំណើរលើកនេះគឺពឹងពាក់ទៅលើលោកទាំងស្រុងហើយបើសិនជាលើកក្រោយមានកិច្ចសហការដទៃទៀតដែលត្រូវការនោះកុំភ្លេចអីសោះពួកយើងក៏នៅរងចាំជានិច្ចម្នាក់ៗក៏ដូចគ្នាដែរពីព្រោះថាលទ្ធផលគឺពិតជាល្អហើយឈិននៅពេលនេះក៏ឆ្ងល់ព្រោះថាឆៃអើក៏ដឹងថានាងកំពុងតែសម្រាកចុះពីអ្នកនោះទៅណាទៅហើយឈិននិយាយស៊ឺម៉ាឈិនក៏ចាប់បានឆ្ងល់តែម្ដងមិនដឹងថាបាត់ពួកគេទៅណាហើយកលេតិកានពីរអ្នកដែលបាត់នឹងតែគ្មាននរណាផ្សេងនោះទេគឺជាលីនស៊ីនជាមួយនឹងស៊ីនអើនឹងហើយលីនស៊ីនបានសង្កត់នាងពីលើព្រមទាំងហើយនាងថាក្បាលកលេនធំទៀតហើយស្រ័យទៀតថានាងគឺត្រូវតែទទួលខុសត្រូវស៊ីនអើសួរថាទទួលខុសត្រូវអ្វីទៅលីនស៊ីនក៏បានប្រាប់ថាគេគឺជាអ្នកបន្តវេននៃប្រាសាទវេទមន្តហើយក៏ជាអ្នកដែលមាននៅទេពកោសលជាងគេក្នុងប្រវត្តិសាស្ត្រគេជាបុរសក្នុងក្តីសុបិនរបស់នារីរាប់ម៉ឺននាក់ហើយស្នាមថាបដំបងនៃបុរសសង្ហាដូចជាលោកម្ចាស់លីនស៊ីនបដូរទៅជាយំម្ដងខ្ញុំមិនគិតថានាងយកវេទៅសោះស៊ីនអើលើងចាំងហើយចាប់យ៉ាងសោកជាថាលោកគឺគ្រាន់តែជាព្រិននារីទេហើយលោកគិតថាវាគ្រាន់តែជាស្នាមថាបដំបងរបស់លោកមែនទេលីនស៊ីនក៏បានប្រាប់ហើយថាស្នាមថាបដំបងគឺពិតជាមានតម្លៃណាស់សម្រាប់មនុស្សប្រុសជាងអល់ផងស្រែកផងឲ្យនាងគឺត្រូវតែទទួលខុសត្រូវស៊ីនអើចាប់ផ្ដើមមុំម៉ៅផ្លែតស្រែកថាខ្ញុំមិនតន់ឲ្យលោកទទួលខុសត្រូវផងលោកឲ្យខ្ញុំទទួលខុសត្រូវលោកមុនហើយបញ្ចេញដាវប្រាប់ថាម្នេះមកចង់ឲ្យទទួលខុសត្រូវបែបម៉េចអើលីនស៊ីនឃើញចឹងប្រាប់ថាទុកដាវរបស់នាងសិនទៅតែមិនអាចទុកបាននោះទេដាវខ្ញុំក៏ជាប់ទៀតហើយស៊ីនអើនិយាយឲ្យថា100ថ្ងៃលីនស៊ីនក៏ភ្ញាក់ផ្អើលថានាងចង់ធ្វើជាអ្នកបម្រើខ្ញុំ100ថ្ងៃដើម្បីប៉ះប៉ូវនៅស្នាមថាបដំបងខ្ញុំមែនទេតែស៊ីនអើប្រាប់ថាលោកនោះទេដែលត្រូវបម្រើខ្ញុំព្រោះថាវាក៏ជាស្នាមថាបដំបងរបស់ខ្ញុំដូចគ្នាលេងចាំងលីនស៊ីនក៏ភ្ញាក់ផ្អើលព្រមទាំងគិតឡើងវិញថាគាត់គួរតែដឹងយូរណាស់ហើយព្រោះថាចាស់នឹងមានពីណាគេយកធ្វើជាសងសាទៅមើលចុះមើលឡើងក៏នៅតែមើលបបោមាត់របស់ស៊ីនអើទៀតហើយដូចជាប្រាប់ថាស្នាមថាបដំបងរបស់គេគឺមានតម្លៃ500ថ្ងៃឯណោះស៊ីនអើប្រាប់វិញថាស្នាមថាបរបស់នាងគឺ1000ថ្ងៃស្របគ្នានោះឃើញថាគ្នាគ្នាដទៃទៀតក៏បានមកដល់ស្ដា
ប់អ្នកទាំងពីរចរចាគ្នារហូតដល់តម្លៃ 3,000 ថ្ងៃឡើងទៅដល់ 5,000 ថ្ងៃក៏ដូចជា 10,000 ថ្ងៃលីនស៊ីនទ្រាំលែងបានហើយដែលចូលទៅនិយាយថាអញ្ចឹងខ្ញុំគឺនឹងឲ្យនាងសងពេញមួយជីវិតក្រោយពេលលើដូច្នេះមើលទៅកាន់ស៊ីនអើហាក់បីដូចជារំភើបចិត្តយ៉ាងម៉េចមិនដឹងនោះទេអ្នកទាំងពីរសម្លឹងភ្នែកនឹងភ្នែកបែបនេះក៏ហាក់បីដូចជាគ្មានពាក្យនឹងវាចាតទៅទៀតស្របពេលដែលក្រុមដតីឃើញហើយគឺពិតជាសប្បាយចិត្តមែនទែនសៀវម៉ូម៉ូក៏មានតែអបអរសាទរពួកយើងអបអរជាមួយនឹងអាឡកនេះដែរការបើដូច្នេះជាហេតុធ្វើអ្នកទាំងពីរគឺពិតជាអៀនខ្មាស់មែនទែនសាច់រឿងពេលនេះការទៅដល់ឆែអើនៅក្នុងបន្ទប់ឃើញថាយុទ្ធសាស្ត្ររបស់នាងក៏នៅតែពិបាកក្នុងការគ្រប់គ្រងហើយឈានមកដល់សួរថាតើនាងយ៉ាងម៉េចទៅហើយនាងសរសេរប្រាប់ថាមិនអីនោះទេបើទោះបីជាពេលនេះនាងបាត់បង់នៅវិញ្ញាណដល់តែ3ក៏ដូចជាជាប់នៅក្នុងភាពខ្មៅងងឹតតែនាងអាចផ្ដោតអារម្មណ៍កាន់តែខ្លាំងទៅលើធម្មពលនៃដាវចាប់ជាតិការពីដំបូងនាងគឺចង់ដឹងកាន់តែច្បាស់ពីវិន័យនៃធម្មពលការចាប់ជាតិនោះតែថ្មីៗនេះនាងយល់ថាដូចជាចំហាយពីខេតនៃដាវមុតស្រួយនៅក្នុងដាវចាប់ជាតិមួយនេះហើយឈានលើពីធម្មពលដែរក៏ឆ្ងល់ផងដែរឆៃអើក៏បានប្រាប់ថាវាបន្សល់ទុកតាំងពីក្មេងនៃការចាប់ជាតិចំនួនមុនគេគឺជាម្នាក់ដែលបានបង្កើតនៅនីតិនៃមនុស្សម្នាក់ដាវមួយដាវដែលអាចបដូរនៅអធិរាជអធិទេពបិសាចហើយនាងក៏សង្ឃឹមថាអាចគ្រប់គ្រងដាវនេះបានផងដែរនាងប្រាប់ទៅកាន់ហើយឈានទៀតថាចង់ទៅប្រាសាទខេតកោវិញដើម្បីវឹកហាត់វាគឺជាកន្លែងដែលល្អស័ក្តិសមដើម្បីនាងវឹកហាត់នៅធម្មពលចាប់ជាតិនាងនៅទីនេះត្រឹមតែជាឧបសគ្សម្រាប់គាត់តែប៉ុណ្ណោះតែហើយឈើរបស់យើងក៏នៅលើអញ្ចឹងប្រញាប់អោបនាងផ្លែថានាងមិនមែនជាឧបសគ្គសម្រាប់គាត់នោះទេហើយគាត់ក៏មិនចង់បាយពីនាងដែរស្របគ្នាហើយឈើក៏ចាប់ផ្ដើមនឹកឃើញពីបន្តោងដែលជាលៃខសិបានប្រកល់អោបអញ្ចឹងគាត់ដឹងហើយថាមានកន្លែងមួយទៀតដែលស័ក្តិសមលើនឹងទៅទៀតរួចបាននាំឆៃអើចូលមកខាងក្នុងនាងឆ្ងល់សួរថាកន្លែងណាទៅហើយឈើរៀបនឹងឆ្លើយទៅហើយក៏ស្រាប់តែជាលៃខសិបាននិយាយហើយថាស្រមៃមើលនៅពន្លឺតូចរមញ្ជោនៅភាពងងឹតដែលគ្មានទីបញ្ចប់វាគឺបានខ្លាយទៅជាភ្លឺបន្តិចម្ដងបន្តិចម្ដងហើយវាក៏ហាក់បីដូចជាផ្ទុកនៅធម្មពលដែលគ្មានទីបញ្ចប់បញ្ចេញនៅពន្លឺដ៏ខ្លាំងប្រាប់ទៀតថាពេលវេលាលំហព្រមទាំងសារធាតុទាំងឡាយគឺត្រូវបានគេនិយាយតៗគ្នាដោយមនុស្សមកពីគ្រប់ច្រកល្ហកដូច្នេះនៅក្នុងកាឡាក់ស៊ីដ៏ធំមនុស្សគឺមកពីភាពវឹកវរជាមូលដ្ឋានបន្ទាប់មកក៏មានសមត្ថភាពអាចផ្លាស់ប្ដូរនៅពិភពលោកហើយបើទោះបីជាដូច្នេះពួកគេក៏នៅតែឆ្ងាយពីការពិតនៃអាថ៌កំបាំងពួកគេក៏នៅតែមិនទាន់អាចស្វែងយល់ហេតុអ្វីគ្រប់យ៉ាងចាប់ផ្ដើមពីចំណុចនៃពន្លឺតូចស្របពេលដែលពន្លឺតូចមួយបានមករកហើយឈិនយូលៃកសិកក៏បានប្រាប់ថាក៏ប៉ុន្តែយើងគឺបានរកឃើញនូវចម្លើយហើយវាគឺជាវិន័យវាគឺជារលកហើយគឺជាបទភ្លេងអមតៈផងដែរនិយាយទៀតថាឡងហើយឈិនសិស្សសម្លាញ់នេះគឺជាគេដំណើររបស់គ្រូវិន័យក៏ដូចជាចម្លើយនៃពិភពលោកគ្រូគឺបានទុកវាគ្រប់យ៉ាងនៅទីនេះរងចាំឯងដើម្បីបើកវាបន្តិចម្ដងបន្តិចម្ដងយើងនឹងរងចាំឯងនៅក្នុងការលងលក់ដល់វិញឡាយរងចាំឯងឈានទៅដល់កំពូលនៃប្រាសាទគ្រូគឺនឹងរងចាំឯងនៅទីនោះដល់ពេលនោះពួកយើងគឺនឹងជាកំពូលនៅក្នុងពិភពលោកឈ្មោះរបស់ពួកយើងបានលឺឡើងនៅក្នុងចក្រវាលឲ្យដូចជាបទភ្លេងដែលពិរោះស្រស់ស្អាតបំផុតសម្លេងជាឡៃខសិករសាត់បាត់ទៅឆៃអើក៏បានសរសេរថាមើលទៅហើយឈិនដូចជាទទួលបាននៅអំណោយដ៏មានតម្លៃមួយហើយឈិនក៏ប្រញាប់សួរថាសម្ដីមុននេះបន្តិចនាងបានលឺមែនទេឆៃអើបានតបថាត្រឹមត្រូវហើយក៏ពិតជាចម្លែកណាស់នាងគឺមិនត្រឹមតែអាចស្ដាប់លឺនោះទេថែមទាំងដឹងនៅអ្វីដែលបានកើតឡើងនៅក្នុងទីនេះពីមុនមកទៀតផងជាឡៃខសិកក៏ប្រហែលជាមនុស្សដ៏កម្រម្នាក់ហើយហើយឈិននៅពេលនេះក៏ចាប់ដើមគិតពីសម្ដីរបស់ជាឡៃខសិករួចក៏បានទៅប្រាប់ឆៃអើថានៅទីនេះគឺអាចឲ្យនាងព្យាបាលរបួសបានធ្វើការផ្លាស់ប្ដូរនៃការរៀបចំនៅទីនេះហើយបានប្រាប់ទៅកាន់ឆៃអើទៀតថាមិនថាពេលណាក៏ដោយឲ្យតែនាងត្រូវការគាត់គឺនឹងនៅក្បែរនាងជារៀងរហូតឆៃអើបានប្រាប់ទៅវិញថាកុំបារម្ភអីនាងគឺនឹងរឹងមាំហើយឈិនក៏បានរៀបចំនៅផ្កាក្រអូបជាច្រើនជាហេតុធ្វើឲ្យឆៃអើនាងដឹងថាគឺពិតជាក្រអូបខ្លាំងណាស់ហើយឈិនក៏គិតថាវឹកហាត់នៅទីនេះក៏នឹងអាចធ្វើឲ្យនាងរីករាយជាងមុនឃើញហើយឈិនធ្វើរឿងជាច្រើនដើម្បីនាងបែបនេះឆៃអើក៏រំភើបចិត្តមែនទែនហើយអ្នកទាំងពីរក៏បានអោបគ្នាហើយឈិនក៏បានប្រាប់ថាដើម្បីនាងគាត់គឺត្រូវតែខ្លាំងជាងនេះបន្តមកទៀតហើយឈិនក៏បានទៅមើលនៅកូនរ៉ូបូតឃើញគេកំពុងតែឆ្លាក់អ្វីម្យ៉ាងសួរថាតើឯងធ្វើអ្វីហ្នឹងគេភ្ញាក់ខ្លាំងពេកក៏បានធ្លាក់ចុះមកហើយឈិនប្រញាប់ទទួលឡើងទៅវិញរួចហើយគេក៏បានគោរពលោកម្ចាស់ណែនាំខ្លួនគេគឺជាសៀវសៀវលេខ1កំពុងតែឆ្លាក់នៅរូបសំណាក់របស់ហើយឈិនព្រោះថាលោកម្ចាស់ជាឡៃខាសិកក៏បានសន្យាហើយថានឹងទុកនៅគេដំណើររបស់សិស្សគាត់ក្នុងប្រវត្តិសាស្ត្រហើយឈិនក៏ដឹងដែរថាបច្ចុប្បន្នឡៃខាសិកនឹងគឺចូលចិត្តនៅរឿងចាំងចាំងក៏ដូចជាឲ្យសៀវសៀវលេខ1បញ្ជូនគាត់ទៅធ្វើការសាកល្បងគេក៏បានឆ្លើយប្រាប់ថាគឺពិតជាបានហើយប្រាសាទអមតៈនេះបានបែងចែ
ែកជា7ជាន់បន្ទាប់ពីឆ្លងកាត់នៅជាន់មួយនេះគឺច្បាស់ជាអាចទៅដល់ជាន់ទី1នៅទីនោះអាចនឹងទទួលបាននូវវត្ថុទៅពី July Curse លេងចាំងហើយហើយឆិនក៏ចាប់ផ្ដើមនឹកឃើញនៅពាក្យសម្ដីរបស់ July Curse ដែលថាគាត់អាចទទួលបាននៅអ្នកការពារពីសត្វទាំង12ទាហានដែលមិនចេះស្លាប់ក៏ដូចជាទឹកដីនៃនគរមិនចេះស្លាប់ទាំងមូលទៀតផងតែដំបងហៅឆិនក៏ដឹងហើយថាគាត់គឺត្រូវតែឆ្លងកាត់នៃការសាកល្បងលើកដំបងសិនចូលមកដល់ខាងក្នុងហើយហៅឆិនស្ដាប់លើនឹងសម្ដែងចាយម្នាក់ដែលបានរៀបរាប់ពីវិន័យអ្វីដែលអាចប្រើប្រាស់បានអ្វីដែលមិនអាចរួចហើយក៏ចាប់ផ្ដើមរាប់ថយក្រោយភ្លាមនោះផងដែរឃើញថាតែគូប្រកួតរបស់ហៅឆិនគេគឺជាអ្នកប្រយុទ្ធការពារពួកគេម្នាក់ៗប្រើប្រាស់នៅល្បឿនដ៏លឿនសម្រុកទៅហៅឆិនរបស់យើងទប់ចុះទប់ឡើងក៏ដឹងហើយថាពួកគេគឺសុទ្ធតែជាកម្រិតកំពូលនៃ level 5ហើយមូលដ្ឋានរបស់គេគឺពិតជាច្បាស់ការបើដូច្នេះហៅឆិនក៏ពិបាកនឹងទប់ទល់ជាមួយនឹងពួកគេផងដែរគេចុះគេចឡើងរងចុះរងឡើងពួកគេក៏នៅតែដេញចុះដេញឡើងជាពិសេសទៀតនោះគឺជាការសហការរបស់ពួកគេពិតជាល្អឥតខ្ចោះឥឡូវនេះគាត់គឺត្រូវតែរកមធ្យោបាយបដូរពួកគេម្ដងមួយម្ដងមួយទៀតទៅម្ដងទៀតហៅឆិននិយាយហើយថាពួកយើងប្រៀបធៀបគ្នាទៅថាតើការសហការរបស់ឯងល្អឬមួយក៏ជាអ្នកប្រយុទ្ធគូរបស់យើងខ្លាំងជាងរួចកណ្ដាលរបស់គាត់សម្រុកចូលទៅវាយចុះវាយឡើងធាក់ចុះធាក់ឡើងហៅឆិនគេចផងរងផងហក់កាប់ផងក៏ដូចជាគិតទៀតថាធម្មពលវិញ្ញាណរបស់គាត់កានឡើងទៅដល់ level 5កំពូលដូចគ្នាមានជំនួយពីដើររបស់គាត់ទៀតគាត់ក៏មានប្រៀបជាងពួកគេទាំងពីរឆ្ងាយណាស់វាយចុះវាយឡើងឃើញថាពីអ្នកនោះក៏ហាក់បីដូចជាទប់ទល់ឡើងចង់ជាប់ទៅហើយខណៈពេលដែលគេខ្ទាតទៅហៅឆិនរបស់យើងក៏ចាប់ផ្ដើមប្រើប្រាស់នៅរន្ធះដើរពន្លឺព្រះអាទិត្យគេក៏ព្យាយាមគេចចេញហៅឆិនហោះឡើងទៅខាងលើប្រើប្រាស់នៅរន្ធះដើរបង្វល់ពីខៀតខំគេជាប់ក្នុងនឹងហើយមិនទុកយូរនោះទេប្រើប្រាស់នៅលើបឿនដ៏លឿនបង្ហាញខ្លួនកាប់ចុះកាប់ឡើងក៏ដូចជាលោតកាប់ពេញទំហឹងបញ្ចេញទៅដើរមួយទៀតគប់ដើម្បីកុំឲ្យគ្នាគេមកជួយទាន់ហោះឡើងទៅខាងលើប្រើប្រាស់នៅអាល់ធីមេតរបស់គាត់ចាត់ការមួយនៅពេលនេះសល់តែម្នាក់តែប៉ុណ្ណោះក៏ដល់ពេលដែលត្រូវវាយមួយទល់មួយស្រោបគ្នានោះក៏ស្រាប់តែមានតែចំហាយខ្មៅមួយមករកហៅឆិនឆ្ងល់មែនទែនថានេះគឺជាយកដើរទៅប៉ះក៏ដឹងហើយថាវាគឺជាការប្រើប្រាស់នៅចំហាយដាក់ផ្លែទៅជាធម្មពលបិសាចហើយវាក៏ជាទម្រង់លំហអសុរាផងដែរបន្តមកទៀតក៏ប្រើប្រាស់នៅរន្ទះដាក់ដល់ខ្លាំងជាងគេគ្មានធម្មតាស្និតមួយនេះផងដែរគឺមានឈ្មោះថារន្ទះដាក់អសុរាជាលទ្ធផលដូចជាអ្វីដែលអ្នកខ្លះហានទាំងអស់គ្នាបានឃើញចឹងគឺពិតជាប្រកាសបានផលមែនក៏ប៉ុន្តែយើងក៏មិនទាន់ដឹងថាហៅឆិនដំណាក់ការទី2នឹងជួបប្រទះនៅអ្វីខ្លះទៀតផងនោះសាច់រឿងក៏ស្រាប់តែស្លេះតែត្រឹមនេះឯងជាចុងក្រោយអរគុណទៅកាន់អ្នកគនយងគ្រប់ក្រុមគ្រប់បាទដែលតែងតែគាំទ្រអស្ចារ្យសម្រាប់កំហុសខុសឆ្គងហើយមាននឹងវេលាត្រឡប់មកជួបអ្នកខ្លះហានទាំងអស់គ្នាក្នុងការសម្រាយរឿងជាបន្តបន្ទាប់ខណៈពេលនេះផងដែរអមីនបាយបាយ